ជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube Ima Tithi ជាទីមេត្រីនៅពេលនេះផងដែរសូមលើកយកនៅព័ត៌មានតទៅទៅនឹងតារាសិល្បៈស្រីមួយឌួងចាស់ដល់ក្មេងវ័យចាស់គឺកញ្ញារ៉េតស៊ូសានារ៉េតស៊ូសានាប្រឹងតាំងពីអាយុ16ឆ្នាំរហូតទិញបានផ្ទះថ្មីដែលជាកម្លាំងញើសឈាមរបស់នាងជាជាថាប្រិមិត្តជាពិសេសមិនបិទជាអ្វីគឺពិតជាបានស្គាល់ច្បាស់តែម្ដងជាមួយនឹងតារាចម្រៀងស្រីប្រចាំផលិតកម្មដ៏ធំគឺរស្មីហងមាសរ៉េតស៊ូសានាដែលជាអតីតបេក្ខភាពនៅក្នុងកម្មវិធី The Voice Cambodia រដូវកាលទី2តារាចម្រៀងវ័យក្មេងល្បីឈ្មោះចាស់ប្រចាំផលិតកម្មហងមាសចាស់រ៉េតស៊ូសានានេះគឺជាតារាស្រីមួយឌួងដែលទទួលបានការគាំទ្រខ្លាំងពីសំណាក់យុវវ័យតាមរយៈការបង្ហាញសំនៀងដ៏ស្រទន់មានទឹកដមនិងមានរូបសម្រស់ស្រស់សោភាបាទទោះបីជាមិនបានជាប់ជាបេក្ខភាពចាស់មិនបានជាប់ចំណាត់ថ្នាក់លេខ1ក៏ប៉ុន្តែកេរ្តិ៍ឈ្មោះរបស់នាងគឺពិតជាល្បីមិនធម្មតានោះឡើយក្រៅពីអាជីពជាតារាចម្រៀងរ៉េតស៊ូសានាក៏ជាតំណាងឲ្យផលិតផលល្បីល្បីជាច្រើនផងដែរដូចជាម៉ាកសញ្ញាទូរស័ព្ទចាស់គឺ Oppo ចាស់ហើយកាលពីពេលថ្មីថ្មីនេះតារាចម្រៀងស្រីវ័យក្មេងរូបនេះបានបង្ហាញសមិទ្ធផលនៃការខំប្រឹងប្រែងរបស់នាងតាំងពីអាយុ16ឆ្នាំដល់នាងទិញបានផ្ទះថ្មីដែលជាកម្លាំងញើសឈាមរបស់នាងផ្ទាល់រ៉េតស៊ូសានាបានរៀបរាប់ថាម៉ាក់ប៉ែប្រាប់ថាកូនខំឲ្យហើយទៅតនៃក្មេងក្រែងចាស់ទៅសំណាងការខិតខំតាំងពីអាយុ16ឆ្នាំរហូតមកដល់ពេលនេះបានចេញជារូបរាងបណ្ដាបណ្ដាហើយចាស់អញ្ចឹងសម្រាប់រូបភាពប៉ុន្មានសន្លឹកដែលរ៉េតស៊ូសានាបានបង្ហោះជាមួយនឹងផ្ទះចាស់ដល់ខ្ពស់ចាស់ធំស្កឹមស្កៃនេះផងដែរគឺបានធ្វើឲ្យ fan fan ជាច្រើនដែលនិយមស្រឡាញ់គាំទ្រជាមួយនឹងតារាស្រីវ័យក្មេងនិងមានរូបសម្រស់ស្រស់ស្អាតមួយដងនេះចាស់គឺពិតជា comment ចាស់សរសើរនិងអជូនពរមិនតិចនោះទេចាស់ដោយសារតែនាងមានវ័យក្មេងសោះក៏ប៉ុន្តែមានសមត្ថភាពនិងអាចចាស់ប្រឹងប្រែងដោយកម្លាំងញើសឈាមខ្លួនឯងទិញចាស់របស់របរថ្លៃថ្លៃជាពិសេសគឺផ្ទះចាដល់ថ្មីស្រឡាងមួយនេះផងដែរចាអញ្ចឹងតទៅទៅនឹងតារាចម្រៀងស្រីវ័យក្មេងដូចស៊ូសានានេះខ្ញុំសូមបញ្ចប់តែត្រឹមប៉ុណ្ណេះចាឥឡូវនេះយើងក៏លេចមកមើលព័ត៌មានជើងមួយទៀតឯនេះវិញចាដែលដាក់ចំណងជើងថាដួងវីរៈសិទ្ធិរំលឹកពីជីវិតការច្រៀងតាមរឿងកសាលនិងរឿងគ្រួសារបែកបាក់សិល្បករចម្រៀងដ៏ល្បីគឺលោកដួងវីរៈសិទ្ធិដែលជាតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសនិងជាម្ចាស់ពាននៅក្នុងកម្មវិធី I Am a Singer Cambodia ដែលជាការប្រឡងសមត្ថភាពរបស់តារាអាជីពលំដាប់ថ្នាក់ពិភពលោកផងដែរយ៉ាងណាមិញកាលពីពេលថ្មីថ្មីនេះមានចាតាមរយៈកម្មវិធី Sri Fan លោកដួងវីរៈសិទ្ធិគឺបានផ្ដល់បទសម្ភាសន៍ដោយបានពិពណ៌នាពីខ្សែជីវិតរបស់លោកនិងគ្រួសារដោយលោកត្រូវបានបែកបាក់លោកត្រូវរស់នៅខាងក្រៅតាមរយៈផ្ទះជួលខំប្រឹងរកប្រាក់តាមរយៈការច្រៀងតាម Beer Garden រកសាលព្រមទាំងភោជនីយដ្ឋាននានាដើម្បីស្វែងរកលុយឧបត្ថម្ភការរស់នៅនិងរៀនបន្តនេះពេលបច្ចុប្បន្ននេះលោកបានក្លាយទៅជាតារាចម្រៀងដ៏ជោគជ័យមួយរូបហើយចាឲ្យលោកត្រូវបានប្រជាជនខ្មែរទទួលស្គាល់អំពីសមត្ថភាពច្រៀងរបស់លោកផងដែរម្ចាស់បទចិញ្ចៀនផ្កាស្មៅលោកដួងវីរៈសិទ្ធិនៅក្នុងកម្មវិធីចាស្រីហ្វាន់នៅត្រង់បទសម្ភាសន៍តាក់ទងទៅនឹងប្រវត្តិគ្រួសារអមជាមួយនឹងទឹកមុខក្រៀមក្រំចាភ្នែកក្រហមចារលីងរលោងស្ទើរតែស្រក់ទឹកភ្នែកមកហើយនោះបានរៀបរាប់ទាំងអួលដើមកដោយសារតែគ្រួសាររបស់លោកឪពុកម្ដាយគឺគាត់បានបែកគ្នាហើយដូច្នេះហើយលោកនិងបងប្អូនប្រុសរបស់លោកគឺបានមករស់នៅភ្នំពេញជាមួយនឹងម្ដាយដោយសារតែម្ដាយជាស្រីចាគឺគាត់ក៏ជាអ្នករៀងផងដែរនោះមិនអាចចាប់គត់គង់នៅក្នុងជីវភាពគ្រួសារបានដែលកូនកូនត្រូវការរៀនសូត្រដូច្នេះហើយលោកនឹងចាបងប្អូនរបស់លោកចាគឺត្រូវចារៀនផងនិងទៅជប់ផងគឺត្រូវធ្វើកិច្ចការចាត្រូវធ្វើការរកលុយបន្ថែមទៀតចាទូយ៉ាលោកវីរៈសិទ្ធចាខ្លួនឯងផ្ទាល់ចាគឺត្រូវច្រៀងនៅក្នុងរៀងកសាលនៅពេលជប់និងពេលថ្ងៃចាទៅរៀនបន្តហើយដូច្នេះហើយជីវិតរបស់លោកក៏ជួបប្រទះជាមួយនឹងការតស៊ូជាច្រើនទម្រាំតែចាទទួលបាននៅភាពជោគជ័យចារហូតមកដល់សពថ្ងៃនេះ
ចាចឹងអស់លោកអ្នកនាងនិងប្រិមិត្តចាជាទីមេត្រីនៅពេលនេះបខ្ញុំសូមបញ្ចប់តទៅទៅនឹងរឿងរ៉ាវព័ត៌មានសិល្បៈរបស់យើងតែត្រឹមប៉ុណ្ណេះសូមបងប្អូនកុំភ្លេចចុច Subscribe និងរង្កដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាបន្តទៀតពី Channel នឹងខ្ញុំនៅក្នុងពេលនេះចាសូមអរគុណនិងសូមជម្រាបលា